ហើយបងប្អូនមួយចំនួនប្រហែលជាស្គាល់ហើយដ្រូននេះគឺជាដ្រូនម៉ាកអីដែលបងប្អូនចូលចិត្តលេងដ្រូនមែនទេហើយដ្រូននេះគឺជាម៉ាក Dji Mavic Pro ហើយ Dji Mavic Pro ហ្នឹងគឺវាបានចេញតាំងពីយូរឆ្នាំដែរតាំងពីឆ្នាំ2017ហ្នឹងឯងឆ្នាំ2017អីហ្នឹងឯងបងប្អូនហើយប៉ុន្តែអ្វីដែលសំខាន់នោះគឺនៅដល់ឥឡូវគេនៅលេងដ្រូនហ្នឹងទៀតនេះយើងអាចកាត់ដៃកាត់ជើងទូជើងបានចឹងទៀតនេះហើយសម្រាប់កាមេរ៉ាវាវិញគឺមែនតើកាមេរ៉ាវាវិញវាមាន 3axis gimbal ហើយសម្រាប់ចម្ងាយរបស់វាវិញវាអាចបោះរហូតដល់ចម្ងាយ7គីឡូអញ្ចឹងទៅហើយសម្រាប់ tele របស់វាវិញវាមាន LED screen ខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើលអំពីរបៀបប្រើប្រាស់ drone មួយនេះហើយចង់ដឹងថា drone មួយនេះវាមានសមត្ថភាពប៉ុណ្ណាហើយឥឡូវខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលនៅពេលនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកមើលនៅរូបរាងរបស់ដ្រូនតែម្ដងនៅពេលនេះយើងចាប់ផ្ដើមបើកមើលហើយនេះគឺជាអ្វីគ្រប់យ៉ាងនៅក្នុងប្រអប់មួយនេះហើយយើងចាប់ផ្ដើមយកវាចេញមកក្រៅម្ដងមួយមកឥឡូវយើងចាប់ផ្ដើមមើលជុំវិញរបស់វាចង់ដឹងថារូបរាងវាយ៉ាងម៉េចដែរឥឡូវយើងមកមើលអំពីរបៀបបើកដៃរបស់ដ្រូនគឺយើងបើកដៃពីក្រោយមកមុខមុនបន្ទាប់មកយើងកាច់ដៃចុះក្រោមដើម្បីបើកដៃខាងក្រោយនៅពេលបើកដៃដ្រូនរួចហើយកុំភ្លេចបើកស្លាបរបស់ដ្រូនផងដើម្បីកុំឲ្យវាកត្រាក់ខ្លាំងនៅពេលជិតហោះនេះគឺជារូបរាងរបស់ដ្រូននៅពេលដែលយើងបើកដៃរួចនេះគឺជារបៀបដោះថ្មដ្រូនដែលថ្មដ្រូននេះមាន2គ្រាប់មកជាមួយនេះគឺជា tele របស់ដ្រូនហើយ tele នេះផងដែរគឺมันអាចយកទៅនៅពេលនេះយើងចាប់ផ្ដើមមើលជុំវិញរបស់ teleរបៀបបើកដៃ tele គ្រាន់តែយើងកាច់ដៃវាចុះក្រោមមកហើយនឹងយើងបើកអង្តែនរបស់វាគឺដូចជាការស្រេចសម្រាប់អង្តែនវានៅពេលដែលយើងបង្ហោះយើងត្រូវតែបើកជារៀងរហូតបើយើងចង់បិទដៃ tele វិញគឺយើងត្រូវកាច់ដៃវាចូលបញ្ច្រាស់ពីមុនចំណែករបស់នេះវិញគឺជាខ្សែសាក់របស់ថ្មដ្រូនរីឯដុំនេះវិញគឺជាដុំសាក់ថ្មរបស់ដ្រូនដែលអាចសាក់ថ្មដ្រូនបាន4គ្រាប់ក្នុងពេលតែមួយសម្រាប់ដុំនេះវិញគឺជាដុំសាក់ថ្មរបស់ដ្រូនដដែលនៅពេលនេះយើងមកមើលអំពីរបៀប download app របស់វាយើងចូល App Store សម្រាប់ទូរស័ព្ទ iPhone ហើយយើងចូល Play Store សម្រាប់ទូរស័ព្ទ Android ហើយយើង search រកពាក្យ DJI Go 4បន្ទាប់មកយើងចុចពីលើ DJI ពណ៌ខៀវនេះហើយយើងចុច download វាមកជាការស្រេចបន្ទាប់មកអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវសាក់ថ្មវាទុកចោលសិនទាំងថ្មដ្រូនទាំងថ្ម tele យើងអាចសាក់ថ្មតាមរបៀបនេះបានសម្រាប់ថ្មយើងមាន1គ្រាប់តែបើថ្មយើងមានច្រើនគ្រាប់យើងអាចសាក់ជាមួយដុំមួយទៀតដែលដុំមួយប្រភេទនេះអាចសាក់ថ្មបាន4គ្រាប់ក្នុងពេលតែមួយហើយនេះគឺជារបៀបសាក់ថ្ម tele យើងអាចយកដូចសាក់ទូរស័ព្ទ Android ធម្មតាយកមកដោតជាមួយក៏បានដែរហើយនៅសល់ដូចមួយទៀតយើងអាចយកសាក់ទូរស័ព្ទយើងបានចុងក្រោយយើងយកដូចវាទៅដោតជាមួយព្រីភ្លើងនៅពេលនេះយើងមកមើលពីរបៀបដាក់ស្លាបយើងត្រូវដាក់ស្លាបពណ៌សឲ្យត្រូវជាមួយម៉ូទ័រពណ៌សស្លាបពណ៌ខ្មៅត្រូវជាមួយម៉ូទ័រពណ៌ខ្មៅរីឯនៅលើស្លាបក៏មានរង្វង់ពណ៌សពណ៌ខ្មៅឲ្យមើលដែរ រ
រីឯរបៀបដាក់ស្លាបវាយើងដាក់វាឲ្យចូលកលៈ3បន្ទាប់មកយើងសកត់វាឲ្យពវិលម៉ូទ័រទៅខាងឆ្វេងដើម្បីដាក់ស្លាបចូលបើយើងចង់ដោះវាចេញវិញយើងសកត់ស្លាបចុះក្រោមហើយពវិលម៉ូទ័រទៅខាងស្ដាំដើម្បីដោះស្លាបឡើងមកលើចេញចំណែកនេះវិញគឺជារូបភាពនៅពេលដែលយើងដាក់ស្លាបទាំងអស់ចូលរួចយើងមកមើលចំហៀងខាងស្ដាំនៃដ្រូនយើងឃើញមានដូចជាកន្លែងដាក់ memory និងកន្លែង switch ទៅខាង RC និង Wi-Fi ខាង Wi-Fi គឺសម្រាប់បញ្ជាដោយទូរស័ព្ទដៃខាង RC សម្រាប់បញ្ជាដោយ tele ឥឡូវយើងយក memory របស់យើងមកដាក់ជាមួយនឹងយន្តហោះដ្រូនដែល memory របស់ខ្ញុំមានផ្ទុក memory ទៅដល់ 64Gពេលនេះយើងមកមើលផ្នែកខាងឆ្វេងនៃដ្រូនម្ដងគឺកន្លែងនេះគឺជាកន្លែងដោតសម្រាប់ update ដ្រូនពីកុំព្យូទ័រចូលមកដ្រូននៅពេលនេះយើងមកមើលអំពីរបៀបដោះជ័រកាមេរ៉ាចេញម្ដងរបៀបដោះជ័រកាមេរ៉ានេះគឺយើងត្រូវដោះវាចេញពីតង់ហើយសូមចងចាំថានៅពេលដែលយើងបើកដ្រូនយើងត្រូវតែដោះជ័រកាមេរ៉ាចេញបើយើងមិនដោះជ័រកាមេរ៉ាចេញទេនៅពេលដែលយើងបើកដ្រូនវានឹងអាចធ្វើឲ្យកាច់ខូចកាមេរ៉ារបៀបបើកដ្រូនគឺយើងចុចប៊ូតុងហើយចុចប៊ូតុងទៀតឲ្យជាប់រយៈពេល3វិនាទីចាំដកដៃចេញនៅពេលដែលយើងបើកដ្រូនកាមេរ៉ាវានឹងកាច់ដូចនេះហើយយើងត្រូវតែដោះជ័រកាមេរ៉ាចេញកុំឲ្យខូច gimbal របៀបបើក tele ដ្រូនគឺយើងចុចប៊ូតុងហើយចុចប៊ូតុងទៀតឲ្យជាប់រហូតដល់ឮសំឡេងហើយយើងត្រូវរងចាំឲ្យ tele ហើយនិងដ្រូនត្រូវភ្ជាប់គ្នារហូតដល់វាលោតបែបនេះបន្ទាប់មកទៀតយើងយកដូចសាកទូរស័ព្ទរបស់យើងមកដោតជាមួយផ្នែកខាងក្រោមរបស់ tele ហើយយើងយកទូរស័ព្ទរបស់យើងមកដាក់ភ្ជាប់ជាមួយ tele បន្ទាប់មកទៀតយើងយកដូចដែលចេញពី tele មកដោតដាក់ទូរស័ព្ទរបស់យើងនេះគឺជារូបភាពនៅក្នុងទូរស័ព្ទដៃយើងនៅពេលដែលយើងភ្ជាប់វារួចគឺវានឹងចូលថ្មធម្មតាប៉ុន្តែវានឹងលោតចូលក្នុង app ដែលយើងបាន download រួចបន្ទាប់មកទៀតយើងចុចកន្លែង Go Fly ដើម្បីចូលមើលក្នុងកាមេរ៉ាយើងត្រូវអូសមើលកន្លែងនេះឲ្យអស់បើកន្លែងណាលោតពណ៌ក្រហមមានន័យថាដ្រូនរបស់យើងកំពុងតែមានបញ្ហាបន្ទាប់មកយើងចុចខ្វែងដើម្បីចុចចេញនេះគឺជារូបភាពកាមេរ៉ារបស់ដ្រូននៅលើទូរស័ព្ទដៃនៅពេលដែលយើងរៀបចំបង្ហោះយើងត្រូវបើកអង្តែន2ខាងលើនេះឲ្យត្រង់ស្មើគ្នាដើម្បីចាប់បានចម្ងាយបានឆ្ងាយរបៀបបញ្ឆេះម៉ូទ័រយើងត្រូវផ្គប់ដៃ tele ទាំងសងខាងចូលក្នុងបើយើងចង់បញ្ឈប់វាវិញអូសដៃខាងឆ្វេងចុះក្រោមបើនៅពេលយើងបញ្ឆេះម៉ូទ័រហើយយើងចង់ឲ្យវាហោះឡើងលើយើងរុញដៃខាងឆ្វេងឡើងលើនៅពេលដែលដ្រូនហោះឡើងហើយវានឹងហោះនៅនឹងមួយកន្លែងរបស់វាអូសដៃខាងឆ្វេងទៅខាងឆ្វេងដ្រូននឹងហោះវិលក្បាលទៅខាងឆ្វេងអូសដៃខាងឆ្វេងទៅខាងស្ដាំដ្រូននឹងហោះវិលក្បាលទៅខាងស្ដាំអូសដៃខាងឆ្វេងទៅខាងលើដ្រូននឹងហោះឡើងទៅខាងលើអូសដៃខាងឆ្វេងចុះក្រោមដ្រូននឹងហោះចុះក្រោមតែបើយើងនៅតែបន្តអូសដៃខាងឆ្វេងចុះក្រោមរហូតដ្រូននឹងហោះចុះរហូតដល់ដីអូសដៃខាងស្ដាំទៅមុខដ្រូននឹងហោះទៅមុខអូសដៃខាងស្ដាំមកក្រោយដ្រូននឹងហោះថយក្រោយអូសដៃខាងស្ដាំទៅឆ្វេងដ្រូននឹងហោះទៅឆ្វេងអូសដៃខាងស្ដាំទៅស្ដាំដ្រូននឹងហោះទៅស្ដាំសម្រាប់ដៃបញ្ជាទូចមួយនេះដែរនៅពេលដែលយើងអូសវាទៅមុខកាមេរ៉ានឹងអោនចុះក្រោម90ដឺក្រេបើយើងអូសវាទៅមុខម្ដងទៀតកាមេរ៉ានឹងងើបមកវិញហើយបើយើងអូសវាទៅខាងក្រោមកាមេរ៉ានឹងវិលក្បាលដូចជាថតទូរស័ព្ទបើយើងអូសវាម្ដងទៀតវានឹងមកសភាពដើមវិញបើយើងអូសវាទៅខាងឆ្វេងវានឹងស៊ូមរូបភាពឲ្យចិត្តហើយបើយើងអូសទៅខាងស្ដាំរូបភាពនឹងមកជាដើមវិញតែបើយើងចុចលើវានឹងចូល option សម្រាប់បញ្ជាយើងមកមើលកុងតាក់នេះវិញដែរគឺកុងតាក់សម្រាប់បញ្ឈប់នៅពេលដែលយើងហោះ follow me mode និង return to home សម្រាប់កុងតាក់នេះនៅពេលយើងចុចឲ្យជាប់វានឹងហោះត្រឡប់មកផ្ទះវិញបើយើងចុចតែម្ដងវានឹងផ្អាកការហោះមកផ្ទះវិញសម្រាប់កុងតាក់ខាងលើគឺជាកុងតាក់សម្រាប់ថតវីដេអូហើយនឹងមួយនេះគឺជាកុងតាក់សម្រាប់សេរីក្បាលកាមេរ៉ាអោនចុះក្រោមនិងឡើងលើ
រាប់ខាងលើមកខាងទៀតវិញកុងតាក់មួយនេះគឺជាកុងតាក់សម្រាប់ថតរូបថតជារូបសន្លឹកហើយមួយទៀតគឺជាកុងតាក់សម្រាប់សេរីពន្លឺរបស់កាមេរ៉ាសម្រាប់ប៊ូតុងខាងក្រោយនេះវិញប៊ូតុងមួយនេះគឺជាប៊ូតុងសម្រាប់បិទបើកភ្លើងរបស់ drone ហើយនិងប៊ូតុងមួយទៀតគឺជាប៊ូតុងសម្រាប់ផ្លាស់ប្ដូរ FPV mode ទៅកាន់ follow me mode ហើយទាំងអស់នេះគឺជាប៊ូតុងសំខាន់សម្រាប់ចុចនៅក្នុងទូរស័ព្ទដៃសម្រាប់ប៊ូតុងផ្សេងបងប្អូនអត់យល់កន្លែងណាបងប្អូនអាចឆាតមក Facebook page HS Camera Store បាន